សួស្តីអ្នកនរគ្នាថ្ងៃនេះយើងមករៀនអំពីឆឹងយឺឬក៏ idiom របស់បេសាចិនជួយចកថាអ្នកដែលធ្លាប់មករឿងភៀកចិនជាវីស័យរឿងភៀកបុរាណចិនប្រកបចេះធ្លាប់ឃើញពាក្យឬក៏ឃ្លាទាំងបួននេះដែលឃ្លាទី1គឺមានដូចជាវិសមកបងអលពូជើងមួយច្រែងទូក2ព្រួយមួយបាញ់បានសាត់2និងសាច់លើកំណត់ទឹកនៅដីតែ ឥឡូវយើងមកមើលទាំងអស់គ្នាតើតើឃ្លានេះមួយៗគេនិយាយជាបភាសាចិនយ៉ាងម៉េចទីមួយយើងមកមើលសិនគឺពាក្យ W ស្មាតបំអពុះដែលអានបភាសាចិនអានថាតាឆាវជីងឈឺតាឆាវជីងឈឺតាឆាវជីងឈឺ ដែលយើងបកប្រែតាមពាក្យមួយមួយគឺដោយភាសាខ្មែរយើងដែរគឺវីស្មៅបងអើពោះពោះគឺសើបងអើឬក៏ភ្នាក់បើគឺជីងស្មៅឆោតគឺវីបានន័យថាឧទាហរណ៍ថាយើងចង់ធ្វើឲ្យវៃមួយទៅលើនារីម្នាក់ប៉ុន្តែយើងបង្ហាញ សកម្មភាពឬក៏សញ្ញាឲ្យភាកគ িম ខានទៀតគេបានដឹងថាយើងនឹងធ្វើអ្វីហើយគេអាចនឹងអឺរៀបចំខ្លួនឬក៏មានវិធានការសម្រាប់ការពេលខ្លួនឬក៏រត់កិច្ចខ្លួនបានព្រះបានដូចជាយើងចង់ចាក់ពុះប៉ុន្តែយើងទៅវាយស្មៅដែលធ្វើពុះដឹងឲ្យពុះរត់តបហើយវិជ្រានគេនិយាយថាគុំវាយស្មៅបងពុះបើចង់ធ្វើគឺធ្វើព្រៀងៗតែម្ដងកុំបង្ហាញសញ្ញាគេដឹង បិមកគេដឹងថាយើងនឹងធ្វើអ្វីវាគឺមិនល្អសម្រាប់យើងទេគេអាចមានវិធីនេកាចាត់ការហ៊ុយបောက်យើងវិញក៏ថាបានអូខេឥឡូវយើងមកមើលឃ្លាទី2គឺជើងមួយជែងទុ2ដែលភាសាចិនគេនិយាយថា轎ថា兩隻船轎ថា兩隻船轎ថា兩隻船ដែលបកថាជើង ចុ언លើទូក២កចប់ចឹងថាត្រូវលើកជ្រែងលាងជាឆ្នទូក២គ្រឿងជើងមួយជ្រែងទូក២បាននិយាយរឿងស្នេហាគឺបាននេថាមានមួយហើយលួចលាក់មានមួយទៀតភិក្ខុចารย์សំណៅទៅលើណៃដែលមិនល្អឃ្លាទី3គឺព្រួយមួយបាញ់បានសัตว์២ តែភាសាចិនគននិយាយថា eg លៀងទឺ eg លៀងទឺ eg លៀងទឺតែយើងបកតាមន័យចិនគននិយាយថាអង្គើមួយបានលទ្ធផល twe ដង e ហ្នឹងគឺមួយ g ហ្នឹងអង្គើឬក៏ការធ្វើលៀងទឺ គឺតទួលបាន2ជាងធ្វើ1ជាងបាន2អញ្ចឹងមិនទៅថាជាងធ្វើតែបន្តិចប៉ុន្តែបានលទ្ធផលច្រើនហើយប្រសាសន៍ចិនមួយទៀតក៏អាចនិយាយបានថា E 10ល ্যাং ញោ E 10ល ্যাং ញោ102ញោគឺថ្ម1បានបាក់សៃ2បានចាប់2 គឺวินัยដូចគ្នាដែរគឺប្រុមមួយបាញ់បានសត្វពីរ។គ្លីយចុងក្រោយគឺសោចលើកំណត់ទុកអ្នកដតៃ។ដែលភាសាចិនគេនិយាយថា xiang zai le huo xing zai le huo xing zai le huo សោចលើកំណត់ទុកអ្នកដតៃ xiang គឺវាតតតតសបាយឬកាអអចៃហ្នឹងគឺតតតតទៅនឹងមហន្តរាយឬកគ្រោះលឺហ្នឹងគឺសបាយដែរហួហ្នឹងគឺតតតតនឹងគ្រោះដែរឬកមហន្តរាយដែរអញ្ចឹងបុគ្គៈទាំង4នេះប្រសុំចូលគ្នាគ្នានេះគឺបកប្រែថាស ਾਇ លើកំណត់ទុគ្គៈដតី Ok, semoga berjaya untuk video ini.